lỡ mạ hiệp trong đông mai sân còn lại trong khu hiệp trong mà bán mạ lên nữa con. Cha mày, mà những đứa làm thang ấy nó bị bật ừ. Ôi nó còn ai từ mơ nó bật tốt bầm xôm tròn ngợp không? Từ mơ. Nó ngày đến nhà ăn khu hiệp trong mà mạ mình. Vâng. มาปกได้จริงมั้ยรำคาญมองไงมาไปขึ้นก่อนทำไมจะยกกระดานชัดอังเพลจังลาไปกันโอ้ยแต่ไอ้นายคนตึกไปอ๋อนักไงแต่ไล่ก็บานได้ก็มาจังคลั่งชมือก้นเปิ้ลជំរាបសួរបងប្អូនបងម៉ែថ្ងៃនេះរួមរាល់ឡើងបងប្អូនមានការ discount ពិសេសចូលមកបងប្អូនទិញមួយថែមជូលីអូសំខាន់ណាស់លេខនេះតាមមកចាំជូលដល់កន្លែងឆាលេខណោះអីអត់លេខនេះតាមផងចាខ្ញុំដឹងទៅថែមបានណាអូខ្ញុំដឹងទៅថែមបានអូយអីវ៉ាន់ខ្ញុំគឺដឹកតាម TL Express អូខេចាំបន្តិចណាបងប្អូនឥឡូវនេះតម្លាក់លេខទូរស័ព្ទទីតាំងឲ្យលឿនលឿនមកអូឲ្យលឿនអូកុំចូលណាអីយើយអូយអីបានដឹកមួយថ្ងៃបានបងអូយដឹកថ្ងៃហ្នឹងបានស្អែកបងប្អូនមើលខ្សិននៅក្នុងខែថ្ងៃបានមើលក្នុងពេញដឹកថ្ងៃហ្នឹងបានថ្ងៃហ្នឹងយកថ្ងៃហ្នឹងបានថ្ងៃហ្នឹងហ្មងចាតែបើខែគឺស្អែកបានបងបាទខ្ញុំសូមវាបានតិចសិនណាអូខេអរគុណសម្រាប់ការគ្រប់គ្រងបាទបានរបស់យើងបាទអរគុណច្រើនខ្ញុំឃើញទីណាយេអូយបានជឿចិត្តដល់អស់ហ្នឹងអស់ហើយបានលុយម៉ៃវើយអានអានស្តុកអលេងមកឡើយមកជឿចាំទៅទៀតបងយាយចង់នេះអូនចង់កំងឲ្យបានពីចិនណាពីអេតប៉ាវអូនចង់កំងតុកតូហើយនឹងអាប្រាប់ប្រាយយដាក់ស្បែកជើងចានឆ្នាំងឲ្យយកមកតែអូនខ្លាចតែយូរហ្នឹងអឺមិនមិនឥឡូវយើងយកឲ្យបានពីចិនយកមកលក់ខ្លះមកដើម្បីហ្នឹងហើយឥឡូវកៅវាផ្លែផ្លែអូយតែខ្លាចតែពេលយើងយកមកទៅវាមានបាយវាមានបាក់អីចឹងហ្នឹងយើងពិបាកអានទៅមិនទេបាទចាំភ័យទេឥឡូវនេះ TI Express មិនត្រឹមតែដឹកបញ្ជូននៅក្នុងពេញតាំងតាមខែទេគឺគឺមានសេវាកម្មយូរហើយគឺគេផ្ញើតាមពីពីចិនហ្នឹងមកដល់ខ្មែរហ្នឹងក៏មានដែរគឺតានេះអត់មានបាច់បាក់បាក់អីវ៉ាន់អីហ្នឹងបាច់ចាំភ័យហ៎តែមិនធ្វើតែប៉ុណ្្នឹងទេសម្រាប់អតិថិជនធីអេអេសប្រេសថ្មីគឺនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់$3ព្រៀមព្រៀមវ៉ាវលុយមែនអេមិនធ្វើតែប៉ុណ្្នឹងទេគឺមានការចាប់រង្វាន់បានឈ្នះរង្វាន់13 Pro Max ទៀតហ៎វ៉ាអូសាណែអឺរហូតចាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី30ខែមិថុនាអូឥឡូវរៀបចូលឥវ៉ាន់ទៅផ្ញើសិនហ្នឹងទៅទៀតទៀតមកដល់មុខផ្ទះយើងហ្នឹងហើយធីអេអេសប្រេសអាឡូបងនឹងឯងបងឯងបានបងមកដល់ហើយអូមកដល់ហើយបងអីអូយមកដល់ហើយនេះបងនេះវ៉ាន់ខ្ញុំវ៉ាន់អស់អុយអស់ពីស្តុកហើយបងអើយវ៉ាន់អត់មានអីលក់សោះលក់តែសាហាវលក់តែសាហាវហើយអានេះបើដឹកទៅណានេះបងស្រីគាត់កំងកំងពីកាកំងយូរហើយកំងយូរហើយវ៉ាន់មកពីចិនហ្នឹងហើយចង់មកឲ្យកំងឯណាណៃគេក៏កំងហ្នឹងសុំមិនអត់បងនឹងហើយបងប្អូនអរគុណចាក់ដឹងទៅធ្វើមិនអីតោះមកឡាច់ page TI Express ធ្វើការផ្ញើសារមកកាន់ page ឬទំនាក់ទំនងមកកាន់លេខទូរស័ព្ទ07211211អ្នកទាំងអស់គ្នាអាចចូលទៅកាន់ Play Store ឬមួយក៏ App Store ដើម្បី download app TI Express ដើម្បីតាមដានអីវ៉ាន់ឬមួយក៏កក់អីវ៉ាន់ដោយខ្លួនឯងបានក្រុមការងារនឹងធ្វើការសម្របសម្រួលពីរបៀបនៃការដឹកជញ្ជូនតាម TI Express អរគុណបាយបាយអរគុណណាស់បងណាអរគុណណាស់បងអរគុណអរគុណសម្រាប់ការសម្របសម្រួល